ស an ួស្តីអ្នកនាងខ្ញុំស្វាគមន៍មកកានឆាណែល Sai Phi Sao ថ្ងៃនេះយើងនឹងបន្តស្រាយរឿងរបស់ Yifan នៅក្នុងភាគទី3បន្តទៀត តាមមុននឹងជើតដំណោះស្រាយរឿងរបស់យើងសម្រាប់គ្នាយើងនៅមានបញ្ហានៅលើស្បែកមុខហើយប្រើប្រាស់ផលិតផលជាច្រើនតែមិនទទួលបានប្រសិទ្ធភាពដូច្នេះហើយមានសំណែននាំឱ្យអ្នកទាំងអស់គ្នាស្ាកប្រើនៅលើ Lemon Brand ព្រោះថាមានបានស្ាកប្រើវារួចហើយរួចក៏កំពុងតែប្រើប្រាស់រហូតមកដល់សប្តាហ៍នេះឯងហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថា Lemon Brand មានអត្ថប្រយោជន៍អ្វីខ្លះនោះចាំមាននឹងប្រាប់អ្នកទាំងអស់គ្នាបន្ថែមនៅបន្តិចទៀត ជាងការពិភាកម្មនៅពេលដែលយីហ្វានបាននឹងការបិទថា skeleton ឈីននេះគឺជាឈិនម៉ូហើយនោះក៏ក៏បានសុំនាងឲ្យមកធ្វើជាអង្គរៈស្លាប់ឆ្វេងរបស់គាត់តែម្ដងក៏ប៉ុន្តែឈិនម៉ូក៏បានបដិសេធព្រោះដោយសារតែនាងមិនចូលចិត្តសាច់ឆ្កែនោះឡើយហើយដោយសារតែឆ្ងល់ជាមួយនឹងពីសសម្ដីមួយនោះខ្លាំងពេក Yifan ក៏បានយកវាទៅសួរលូហាងទៅថាបើសិនជានាងស្អប់ស្អាតឆ្កែតើមានពេលប៉ុណ្ណានៅវិញជាមួយនឹងការ team up ជាមួយគាត់រួចគ្រាន់តែបានឃើញការវិការរបស់ Yifan ភ្លាមលូហាងក៏បាននឹងថាតាមពិតទៅគឺដោយសារតែ Yifan ធ្វើជារឹកដូចជាសត្វឆ្កែខ្លួនឯងបានជានាងមិនចង់ team up ជាមួយនឹងគាត់បែបនេះតែលូហាងមិនបានប្រាប់គាត់អំពីរឿងមួយនេះនោះទេបន្តមក Yifan ក៏បានសុំឲ្យលូហាងមករៀនគាត់ប្រហែលជាអំពីររបៀបញ៉ៃស្រីតែម្ដង ព្រោះកុនចង់យកវាតាញ៉ៃឈិនម៉ូដើម្បីនាងយកព្រមធ្វើជាអង្គរៈស្លាប់ឆ្វេងរបស់គាត់ពេលលឺបែបនេះលូហេងក៏យកព្រមទៅអញ្ចឹងឲ្យវិញគាត់ត្រូវធ្វើមុនគេនោះគឺកុនត្រូវតែស្វែងយកអំពីឈិនម៉ូជាមុនសិន ថាតានាងគឺជាមនុស្សរបៀបម៉េចហើយចូចចិត្តអីរួយយល់របរណនាងចូចចិត្តទៅឲ្យនាងនៅស្មោះត្រង់ជាទីបំផុតហើយមិនថាជុំនៅឧបសាសអ្វីកណ្ដោយគឺយើងត្រូវតែមកក្រែមិនត្រូវចូចចាញ់ចេញដាច់ខាតរួយយីហ្វានក៏បានធ្វើតាមពាក្យសម្ដីរបស់លូហាងទាំងអស់ទៅនៅពេលនោះក៏ក៏បានឃើញឈិនម៉ូកំពុងតែជិះម៉ូតូទៅណាក៏មិនដឹងនោះទេរួយក៏ក៏បានលួចតាមនាងពីក្រោយតែម្ដងហើយនៅពេលតដល់តាមប៉ុនទីនោះគឺជាមនុស្សកままកំព្រាស ព្រះនរោត្តមជាឈិនមោនាងតែងតែមកលេងជាមួយនឹងក្មេងៗនៅទីនោះរហូតដល់ហើយនាងថែទឹកបានច្រៀងចម្រៀងពិរោះៗទៅឲ្យពួកគេស្ដាប់ទៀតផងយីញ៉ានជឺចូ ពេលឃើញអ៊ីចឹងយីហ្វានក៏បានជួយទៅជួយនាងដែលទៅរួចក៏នៅតែបន្តដេញតាមសោមវរនាងឲ្យមកជួយជាអង្គរៈស្លាប់ឆ្វេងរបស់គាត់រហូតនឹងហើយនៅពេលដែលបានឃើញគាត់តាមរំខានខ្លួនខ្លាំងបែបនេះឈិនម៉ូក៏បានឈប់ម៉ូតូដើម្បីនិយាយគ្នាឲ្យដឹងរឿងហ្មងតែសម្ណាងលអីកង់របស់យីហ្វានដាច់ប្រាំងអូរួចក៏បានជិះទៅមុខម៉ូតូរបស់នាងឲ្យខូចខ្ទីខ្ទីអស់ទៅពេលដែលរឿងមួយនេះបានលើទៅដល់ manager របស់ឈិនម៉ូភ្លាមមក ក៏ក៏បានខលហៅឡានពេឈួតឲ្យមកដឹកយីហ្វានយកទៅតែម្ដងលុះដល់យប់ឡើងគឺថាយយីហ្វានសយខ្លាំងមែនតែនព្រោះដោយសារតែលុយចម្ពាក់ថ្លៃថនក៏មិនតាន់បានសងផងអីលើនេះគឺត្រូវសងថ្លៃម៉ូតូទៅឲ្យឈិនម៉ូច្រើនជាងមុនទៀតមិនតែប៉ុណ្ណោះអេឌីតទៅរបស់ក៏កំបានខលមកប្រែបក៏ថាឬខុំមីដែរក៏សរសេរនោះគឺត្រូវបังគេប៉ឹងពីបອດលួចចម្លងមកទៅហើយហើយស្របពេលជាមួយគ្នានេះក៏មានរីវមួយបានកាត់ឡើងផងដែរ តែมันตอนទាំងបានដឹងអីផងគាត់ស្រាប់តែចាំផ្ទះបានខមមកកាន់យីហ្វានដើម្បីទិលុយថ្ងៃបន្ទប់ភ្លៀមៗមងព្រោះបើមិនចឹងទេគាត់នឹងរើឯបានរបស់យីហ្វានទាំងប្រមាណបោះចោលទៅខាងក្រៅផ្ទះជាមិនខានពេលលើបែបនេះធ្វើឲ្យយីហ្វានមានការពិបាកនៅក្នុងការសម្រេចចិត្តខ្លាំងព្រោះន័យស ਾਇ តកុនចង់คลายទៅជាអ្នកនិពន្ធដ៏ល្បីល្បាញម្នាក់តែជាមួយគ្នានោះ គាត់ក៏ចង់ខ្លាំងទៅជាហេរ៉ូ capability ពិភពលោកផងដែររួយក៏ក៏បានសម្រាប់ចើតចូលទៅក្នុង The Reef ដើម្បីប្រយោជន៍ជាមួយនឹងបេសាចតែម្ដងហើយនៅពេលទៅដល់តាមប៉ុនបេសាចមួយនោះគឺជាយកសាផ្កាយ5កាលពីលើកមុននោះឯង ព្រោះថាវាមិនតន់ស្លាមនៅឡើយនោះទេរួយក៏កបានប្រាប់ឲ្យច ਾਇ ច្បាស់រត់ចេញទៅទីនោះទៅទុកឲ្យកុនចូលទៅប្រយោជន៍ជាមួយនឹងយក្សសាតែម្នាក់ឯងបានហើយហើយនៅក្នុងការប្រយោជន៍មួយនេះយីហ្វានថៃនឹងបានកាប់ទៅលើយក្សសាឲ្យដាច់ដៃអស់មួយខាងទៀតផងក៏ប៉ុន្តែយក្សសាក៏អាចកុំដៃរបស់វាឡើងវិញបានដែរអ្នកទាំងអស់គ្នា ហើយទោះបីជាយីហ្វានកាប់ទៅលើវាឲ្យដាច់ខ្លួនចិដុំចិដុំក៏ដោយក៏យេសានៅតែអាចគុំរឿងកាយរបស់វាបានឡើងវិញនៅថ្ងៃនឹងរួចវាថែទឹកបางពង្រិចខ្លួនឲ្យធំជាងមុនទៀតផងពេលឃើញបែបនេះ យីហ្វានជាមួយនឹងចៃក្លាក៏បានប្រើក្បាច់ម៉ែចៃឲ្យបដោយតែនៅពេលនោះយេសាក៏បានវាយទៅលើយីហ្វាមួយដៃប៉ាងទៅហើយវាថែនឹងបានប្រើដីចាប់ជើងរបស់កອດចោតទៀតផងរួចវាក៏បានបញ្ជាដីទៅធំមួយទៀតធ្វើការវាប្រហារទៅលើចៃក្លាតែម្ដងបន្តិចក្រោយមកលូហាងជាមួយនឹងឈិនម៉ូក៏បានមកដល់ក៏ប៉ុន្តែពួកគេមកយឺតបន្តិចបាត់ទៅហើយហើយដោយសារតែខឹងខ្លាំងពេកយីហ្វានក៏បានធ្វើការសងសឹកទៅឲ្យចៃក្លាវិញទៅ រួយក៏បានប្រើប្រាស់ដើវេទមົນរបស់គាត់បញ្ចេញភ្លើងនៅខាងមួយហើយក៏បានកាប់ទៅលើយះសាព្រមទាំងបានដុតបំផ្លាញវាឲ្យខ្លាចទៅជាផេះតែម្ដងតែតាមពិតទៅចៃខ្លះមិនតាន់ស្លាប់នៅឡាយនោះទេលូក្រោយពីបានសម្លាប់យះសារួចហើយជីហ្វានក៏បានធ្វើដំណើរទៅកម្មបន្ទប់របស់គាត់វិញយ៉ាងលឿនហើយនៅពេលទៅដល់ក៏ក៏បានឃើញថែអវ៉ានរបស់គាត់តែប្រមាណគឺនៅទីនោះទាំងអស់នោះរួយមចាំផ្ទះក៏បានខំមកប្រាប់គាត់ថាគឺមានមនុស្សម្នាបានចេញថ្លៃបន្ទប់ចំនួនគាត់រួយបានទៅហើយដូចនេះហើយបានជា ចាំផ្ទះມັນបានរើឯវ៉ាន់របស់កອດយកតបចាល់បែបនេះ និយ <styles> <muchin> ាយមិនតនចប់មួយផងគាត់ស្រាប់តែ editor របស់គាត់បានខំមកប្រាប់កូនវិញថារឿងខំមេរបស់កូនដែលគេចោទថាលុយចំឡងអីហ្នឹងតាមពិតទៅវាគឺជាការយកទៅច្រឡំនោះទេហើយក៏បានប្រាប់ឲ្យកូនចេញពីបន្ទប់ឲ្យលឿនលឿនមកក្រុងតៃវ៉ាន់ឬភ្លៀងធ្វើឲ្យយីហ្វានមានការសប្បាយចិត្តច្រើនខ្លាំងហើយប្រកាសថាអ្នកដែលបានជួយកូនអំពីរឿងទាំងអស់នេះគឺជាលូហាងនេះឯងតែកូនមិនបានប្រាប់វាទៅកាន់យីហ្វាននោះទេហើយនៅក្នុងយប់នោះ នៅពេលដែលយីហ្វានកំពុងតែដឹកลูกប្អូនប្រងរបស់លូហាងក៏បានលូចូលទៅក្នុងបន្ទប់របស់គាត់រួចក៏បានយកដាវคล้ายๆមួយមកដូជាមួយនឹងដាវវេទមົນរបស់យីហ្វានទៀតផង លុបព្រឹកឡើងចៃក្លាក៏បានធ្វើนมដល់ផ្តតៃរបស់នាងខ្ញុំមកអោយយីហ្វានដើម្បីជការអកូនតែក៏បានជួយសង្គ្រោះជីវិតរបស់នាងការពីយប់មិញហើយនៅពេលដែលนมមួយនោះឆ្ងាញ់ខ្លាំងបែបនេះយីហ្វានក៏បានផ្សាយសារទៅអកូននាងផងដែររួយក៏ក៏បានទៅអង្គុយនិយាយគ្នាលេងជាមួយនឹងចៃក្លានៅអាហាររបស់នាងទៅនៅពេលនោះ ចៃក្លាក៏បានប្រាត ekan យីហ្វានថានាងក៏មានសត្វវិញ្ញាណមួយដែលមានរូបរាងស្រដៀងទៅនឹងជេរ៉ូមេដែរហើយនាងបានដាក់ឈ្មោះឲ្យវាថាប្លូរុយយីហ្វានក៏បានសុំមើលរូបថតរបស់ប្លូតែម្ដងតែមិនទាន់តើបានឲ្យមើលផងក៏ស្រាប់តែមានមនុស្សប្រមាណអ្នកបាននាំគ្នាមកបូលីទិលលើចៃក្លាហើយដោយសារតែទ្រាំជាមួយនឹងពីសម្ដីរបស់ពួកគេលែងបានយីហ្វានក៏បានជិញមុខការពីនាងទៅរុយគុងក៏បានប្រាប់ប្រាត ekan ពួកគេថាចាប់តាំងពីពេលនេះតទៅ តែខ្លាគឺជា best friend របស់គាត់ហើយបើសិនជានារណាហ៊ានមក bully នាងទៀតនោះពួកគេនឹងស៊ីគណាប់ដៃរបស់គាត់ជាមិនខានក្រន្ធដោយបានលើភ្លាមពួកគេក៏បាននាំគ្នារត់ដាច់ចឹងចោលអស់ទៅ លើយប់ lang នៅពេលដែល Yifan ចូលទៅមើលเพจរបស់គាត់នោះគឺឃើញមានអ្នកអានរឿងខំមិនរបស់គាត់រហូតដល់ទៅ10000ហើយគាត់ក៏ចង់រៀបចំពិធីជប់លៀងមួយតែម្ដងហើយក៏បានឆាប់បបួលចៃក្លាឲ្យនាំ Blue មកញ៉ាំអីជាមួយនឹងគាត់ទៀតផងតែចៃក្លាក៏បាន reply ត្រឡប់មកវិញថានាងបានបាត់ Blue បាត់ទៅហើយពេលដែលបានដឹងរឿងនេះភ្លាមប្រលឹមនៅថ្ងៃបន្ទាប់ពួកគេក៏បានណាត់ជួបគ្នានៅក្នុងសួនច្បារមួយកន្លែងដើម្បីស្វែងរក Blue ជាមួយគ្នាហើយនៅពេលដែលបានជួបជាមួយនឹងចៃក្លាហើយនោះ ព <toaría> ូយី ፋ មាន <premier> ក <quotenotplayer> ារភ្ញាក់ផ្អើលច្រើនព្រោះដោយសារតែនាងគឺជាស្រីស្អាតម្នេញណេះតងគ្នាហើយនាងមានឈ្មោះថាម៉ាយ៉ារួចម៉ាយ៉ាក៏បានយកនោមមកឲ្យពួកគេញ៉ាំទៅហើយជាមួយគ្នានោះនាងក៏បានបង្ហាញរូបថតរបស់🔵ទៅឲ្យពួកគេមើលផងដែរហើយតាមពិតទៅ🔵គឺជាពលលឺពូខៀវដែលបានហោះចេញពីការបំផ្ទុះនៅឯកន្លែងជារូបវត្ថុបុរាណកាលពីលើកមុននោះហើយវាក៏ជាសារៈតីទេមួយទៀតដែលជាអ្នកការពារយ៉នខំបៃសាជាមួយនឹងជេរ៉ូមេនោះឯង រៀននៅក្នុងព្រះវិហារដែលនៅជិតនោះវិញគឺថាប្អូនប្រុសរបស់លូហានក៏ពងតែយកដាវវេទមន្តរបស់យីហ្វានមកធ្វើការពិសោធដើម្បីដកយកថាមពលរបស់ដាវបុរាណពូបៃតងចេញមកវិញតែការពិសោធមួយនេះក៏ត្រូវបានបរាជ័យរួយក៏បានធ្វើឲ្យដាវរបស់យីហ្វានហោះចេញមកខាងក្រៅបាត់ទៅស្រាប់តែពេលនោះ ដាវរបស់យីហ្វានក៏បានបញ្ចេញនូវវិញ្ញាណបិសាចដល់កាយសាហាវមួយរួយវីក៏បានធ្វើការវិប្រហារទៅលើពួកគេទាំងអស់គ្នាតែម្ដងពេលឃើញបែបនេះយីហ្វានក៏បានរត់ទៅយកដាវរបស់ខ្លួនដែលត្រូវនារាម្មេយកទៅបោះចោលនៅក្នុងធုံសំរាមតែដាវមួយនឹងគឺជាដាវคล้ายៗតែអ្នកទាំងនាក់ហើយក្រាន់តែគាត់យកវីចូលទៅប្រយោជន៍ជាមួយនឹងបិសាចនោះភ្លាមក៏ស្រាប់តែគាត់មិនអាចកម្ចាត់ខ្លួនបាននោះឡើយហើយក៏ត្រូវបានបិសាចមួយនោះវាយបាំងទៀតផង អូខេនឹងឯងជឹងឯមានសូមណែនាំអ្នកទាំងអស់គ្នាបន្ថែមទៀតអំពីលេលេមមុខធីមប្រេនគឺថាលេលេមមុខធីមប្រេនសូមអំពីសរុបវីតាមីន C ដែលជួយធ្វើឲ្យស្បែកមុខសមានស្នាមហើយថែមទាំងជួយព្យាបាលបញ្ហាដែលកើតមាននៅលើស្បែកមុខបានច្រើនទៀតផងមិនថាមុខមុនមុខស្នាមមុខច្រមុះមុខថ្មៅឬមុខឡើងក្រហមច្រើនបណ្ណាក៏ដោយក៏លេលេមមុខធីមប្រេនអាចព្យាបាលបានទាំងអស់ហើយឯមានសូមបញ្ជាក់៥អ្នកទាំងអស់គ្នាបន្តិចថាលេលេមមុខធីមប្រេនមិនមានជាតិកាដដែលធ្វើឲ្យ សប្តាហ៍នេះ admin ក៏កំពុងតែប្រើប្រាស់លេលៀម Mock Thiam Brand នឹងផងដែរចឹងមិនសិនជានិយអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់បានលេលៀម Mock Thiam Brand យកទៅប្រើប្រាស់ឬក៏ចង់ធ្វើជាដំណាងចៃច່າຍយកទៅលក់បន្តនោះអ្នកទាំងអស់គ្នាអាចទំនាក់ទំនងតាមលេខទូរស័ព្ទឬក៏ឆាតតាម Facebook Thiam Brand នៅផ្តល់ដែរ admin បានដាក់ link នៅក្នុង description ข้างក្រោម ហើយក្រាន់តែកនយកវាចូលទៅប្រយោជន៍ជាមួយនឹងមិសាចនោះភ្លាមក៏ស្រាប់តែក្រាន់មិនអាចកំរើកខ្លួនបាននោះឡើយហើយក៏ត្រូវតាមមិសាចមួយនោះវាយប៉ាងទៀតផងមិនតែបំណងវាថែទាំងបានខ្ជិះដងមេនតៃរបស់យីហ្វានឲ្យហោះទៅបុកចំក្បាលរបស់កោបពីក្រោយឲ្យសន្លប់បាត់មាត់ឈឹងហ្មងនៅពេលនោះមាយ៉ាក៏បាននឹកឃើញទៅដល់ទង្វើរបស់យីហ្វានទៅប្រមាណដែលក្រាន់តែងតែចេញមុខមកការពារនាងរហូតនឹង ចឹងនៅពេលនេះនាងត្រូវតៃការពៀយីហ្វានវិញឲ្យតរតេបានរួយនាងក៏បានសម្ដែងចោទទប្រយោជន៍ជាមួយនឹងពិសាច់មួយនោះមួយស្មាតទៅហើយនៅទីបំផននាងក៏អាចយកឈ្នះទៅលើវាបានដោយចោគចៃផងដែររួយនាងថែទាំងបានរុឃើញ🔵ក៏នៅទីនោះដូចគ្នាកាត់មកខាងលូហាងអាណែវិញក៏ក៏បានសួរទៅកំប្អូនប្រុសរបស់កွန်នៅរឿងរ៉ាវតែប្រមាណតែបានកើតឡើងរួយប្អូនប្រុសរបស់ក៏កំបានរៀបរបទៅតាមនឹងទៅហើយវាថែទាំងបានប្រាប់ទៅកានកွန်ទៀតថានៅពេលនេះ သမពលរបស់ដាវបុរាណពូបេតងគឺកំពុងតែស្ថិតនៅក្នុងដាវវេទមົນរបស់យីហ្វាណូអងចំណែកយីហ្វាណែវីនៅពេលដែលគាត់កំពុងតែសន្លប់នោះក៏ក៏បានសម្ងៃឃើញទៅដល់លោកប៉ារបស់គាត់ការនៅក្មេងផងដែរតែនៅពេលដែលគាត់ភ្ញាក់នឹងខ្លួនឡើងវិញ គាត់បែរជាឃើញខ្លួនឯងកំពុងតែឈោនៅលើមង្អួយធ្វើមិនដឹងរួយម៉ាយ៉ាក៏បានចូលមកខត់កត់ទៅព្រោះដោយសារតែនាងគិតថាគាត់គិត clay ចង់សម្លាប់ខ្លួនណោះតែតាមពិតក៏គ្រាន់តែដេកមួយមើលទឹកសហ្នឹងណាអត់តាន់បានលឺផ្ងគិត clay មិនកើតតែម៉ាយ៉ាมันគិតអញ្ចឹងទេអ្នកទាំងអស់គ្នាគឺនាងបានយក Yifan ទៅចောင်းនៅលើក្រេនឹងហ្មងព្រោះខ្លាចគាត់គិត clay ម្ដងទៀតបន្តិចក្រោយមកក៏មានអ្នកគ្រូពេទ្យម្នាក់ដែលមានឈ្មោះថា Yichi បានមកពីនិតជំងឺទៅឲ្យ Yifan ហើយអ្នកគ្រូពេទ្យម្នាក់នេះនាងគឺជាមនុស្សតែមួយដែលយីហ្វានតែងតែយកអាហារទៅឲ្យនាងរួចអ្នកគ្រូពេទ្យក៏បានប្រាប់ទៅកាន់យីហ្វានថាខួរក្បាលរបស់គាត់គឺរងផលប៉ះពាល់ធ្ងន់ធ្ងរខ្លាំងជាងអ្វីដែលនាងគិតទៅទៀតព្រោះអ្នកសារធារកជនតែងតែសម្ដែងរូបភាពផ្សេងៗហើយថែមទាំងចង់ធ្វើអត្តឃាតសម្រាប់ខ្លួនឯងទៀតផងបន្តមកអ្នកគ្រូពេទ្យក៏បានសួរទៅកាន់គាត់ថាតើគាត់មានបានប្រើប្រាស់ថ្នាំអាវ័យជាប្រចាំដែរឬទេ រួយម៉ាយ៉ាក៏បានឆ្លើយជំនួងគាត់ថាមានអ្នកគ្រូពេទ្យព្រោះនៅពេលដែលនាងធ្វើណំាទៅយកសម្ liel បអំពីនៅឯបន្ទប់របស់យីហ្វានគឺនាងបានឃើញធ្នាមនៅក្នុងបន្ទប់របស់គាត់ឡើងមួយប្រអប់ថូមេណូដែលធ្នាមតែងអស់នោះវាគឺជាធ្នាមនី5ហើយបើសិនជាគាត់ញ៉ាំធ្នាមនេះច្រើនពេកនោះវានឹងធ្វើឲ្យប៉ះពាល់ទៅដល់សរសៃប្រសាទរបស់គាត់ធ្វើឲ្យគាត់មានចលនាយឺតជាងមុនងុយដេកហើយបេះដូងលោតញាប់ខុសពីធម្មតាចុងបើសិនជារឿងទាំងនេះកើតឡើងនៅក្នុងអំឡុងពេលប្រយុទ្ធគ្នានេះនោះ នៅកូននឹងត្រូវបានបងជីវិតនៅក្រោមទ្វ័យដៃរបស់ស្រ្តីរបស់កូនជីមិនខានក្រោយពីបាន៥០០ហើយអ្នកគ្រូពេទ្យក៏បានធ្វើនំណាចចាក់ចេញពីទីនោះទៅ រួយម៉ៃយ៉ាក៏បានជួបដំណើអ្នកគ្រូពេតផងដែរស្រាប់តែពេលនោះក៏មានលោកគ្រូពេម្ម្នាក់ទៀតបានយកលទ្ធផលធ្វើតេស្តរបស់លោកលីនមកឲ្យអ្នកគ្រូពេពិនិត្យមើលព្រោះដោយសារតែលោកលីនមានចម្ងល់ធ្ងន់ធ្ងរខ្លាំងមែនទែនដូចនេះក៏រសនៅមិនស្មានមួយខែទៀតនោះឡើយគ្រាន់តែបានលឺភ្លៀងធ្វើឲ្យម៉ៃយ៉ាមានការអាណិតទៅលើយីហ្វានជាខ្លាំងព្រោះដោយសារតែនាងគិតថាលោកលីនដែលអ្នកគ្រូពេកំពុងតែនិយាយនេះគឺជាយីហ្វាននោះឯងព្រោះដោយសារតែយីហ្វានក៏មានត នេះក៏បានសួរទៅកាន់យីហ្វានថាតើក៏មានបំណងប្រាថ្នាអ្វីដែលមិនតាន់បានធ្វើដែរឬទេរុញយីហ្វានក៏បានឆ្លើយថារឿងទី1គឺកាន់ចង់សងលុយគេឲ្យបានលឿនជាងទីបំផុតចំណែករឿងទី2គឺកាន់ចង់បានឈិនម៉ូឲ្យមកធ្វើជាអង្គរៈស្លាប់ឆ្វេងរបស់កាន់នោះឯងក្រោយពីបាននឹងហើយ មិនយ៉ាក៏បានសរសេរនៅរឿងរ៉ាវទាំងប្រមាណដែលបានកើតឡើងទៅលើយីហ្វានឆានតប្រាប់ឈិនម៉ូឲ្យដូចទៅហើយនាងក៏បានសុំអង្វរឲ្យឈិនម៉ូមកចូលរួមកម្មវិធីជប់លៀងមួយនៅពេលដែលយីហ្វានចេញពីមន្ទីរពេទ្យវិញផងដែរមិនតែប៉ុណ្ណោះនាងក៏បានយករឿងទាំងអស់នេះទៅប្រាប់លូហាងដូចគ្នាលូដល់ថ្ងៃដែលយីហ្វានចេញពីមន្ទីរពេទ្យហើយនោះពួកគេក៏បានរៀបចំកម្មវិធីជប់លៀងមួយទៅឲ្យក៏ទៅ ហើយក្រោយពីបានដអស់កន្លះកែហើយតើបឈិនម៉ូធ្វើដំណើរមកដល់ទីនោះរុយនាងក៏ត្រូវបានគេពីនៃ3កំពង់អនាតកកតែម្ដងព្រោះដោយសារតេនាងមកយឺតជាងគេហើយនៅពេលដែលបានឃើញពួកគេនៅជួបជុំគ្នាបែបនេះអ្នកគ្រូពេទ្យក៏បានសុំយីហ្វានដើម្បីធ្វើការធីមអាប់ជាមួយនឹងគាត់ដែរក៏ប៉ុន្តែយីហ្វានក៏បានបដិសេធមិនអោយនាងចូលធីមរបស់ពួកគេភ្លាមភ្លាមនោះទេ តើនាងធ្វើការសារល្បងមួយខែជាមួយសិនតើបានចកសម្ rais ចិត្តតាមក្រោយក្រោយពីបានប្រាប់រួចហើយអ្នកគ្រូពេទ្យក៏បានសន្លប់មុនគេបាត់ទៅនៅពេលនោះឈិនម៉ូក៏ចង់ធ្វើណំណើຕະឡប់ទៅវិញរួចនាងក៏បានប្រតិកម្មយីហ្វានថានាងមិនមែនជាស្លាប់ឆ្វេងរបស់កូននោះឡើយហើយមូលហេតុដែលនាងមកទីនេះគឺដោយសារតេម៉ាយ៉ាបានសុំងウォឲ្យនាងមកនឹងឯងព្រោះថាយីហ្វានຮູ້នៅមិនបានមួយខែទៀតនោះទេពេលដែលបាននឹងរឿងនេះភ្លាម ទីファンក៏បានកើតថាពួកគេក្រំតែប្រាំងគាត់លេងតែប៉ុណ្ណោះតែនៅពេលដែលបានឃើញពួកគេធ្វើមុខក្រៀមក្រមបែបនេះក៏ក៏បានជឿទៅលើអ្វីដែលពួកគេនិយាយតែម្ដងរួយក៏បានធ្វើឲ្យគាត់សើចជាខ្លាំងរួយក៏បាននាំជេររមេធ្វើណំណាទៅតាមបន្ទប់របស់គាត់វិញទៅលុះក្រោយពីគាត់ចេញផោតបានមិនទេ លោកហាងក៏បានសួរមន្តជាក់ទៅកាន់ម៉ៃយ៉ាថាតើអ្វីដែលនាងនិយាយគឺជាការពុតដែរឬទេរួយម៉ៃយ៉ាក៏បានឆ្លើយថាពុតមិនមែនទេព្រោះនាងបានលឺចិញ្ចិញពីបបោម៉របស់អ្នកគ្រូពេដូចផ្ទាល់ពេឮអញ្ចឹងពួកគេក៏បានដើរអ្នកគ្រូពេដើម្បីឲ្យនាងបកស្រាយនៅរឿងទាំងនេះតែម្ដងអូខេនឹងហ្នឹងឯងអញ្ចឹងមិនសិនជំនាញតងគ្នាចောင်းនឹងថាចម្លើយរបស់អ្នកគ្រូពេនឹងទៅជាយ៉ាងណានោះកុំភ្លេចរងចាំតានណានជាមួយនឹងឲ្យមាននៅក្នុងភាគទី4បន្តទៀតណាអរគុណច្រើនសូមប្រមប្រទី